របៀប បត្រា និង លក្ខណៈ ពិសេស ត្រាស្ព័ន វិមាន របៀប ប្រើប្រាស់ ងាយៗ និង ចេញ ច្បាស់ ដូច វីដេអូ នេះ យក ត្រា សង្កត់ ជ្រុំ លើ តំប៉ុង ហើយ យក ទៅ សង្កត់ លើ ក្រដាស់ ដែល មាន ទ្រាប់ ក្រដាស់ ក្រាស់ និង រៀប ស្មើ ពី ក្រោម ហើយ សង្កត់ ឲ្យ ត្រង់ 90 ដឺក្រេ ហើយ កុំ ប្រញាប់ លើក ពេក ទុក 3 ទៅ 4 វិនាទី ដើម្បី ឲ្យ ទឹក ត្រា បញ្ជូន ពី សាច់ ត្រា ទៅ លើ ក្រដាស់ ហើយ លើក ចេញ លោក អ្នក នឹង ទទួល បាន នៅ អក្សរ ច្បាស់ ដូច វីដេអូ នេះ Bông xôm chạp tay, lai ai không khăn, chạm hai bông xua đón nâng. Trá spawn đã chọn đại hàng bị miến, miến lạc ra bị xét đôi chìa. Mùi, trá chỉ một phết, spawn sắp đại miến phiếp hạp móm, tiền tu, tiền đón, mà nghỉ khối, mà nghỉ bắt, thun nâng cao sẵn cập thun hún, thun nâng cao bảo tràn thị. Bì, xác trá chọn ban chơi lọ, để chú ý đọc cả ốc trá ở miến phiếp chất bản lọ, nâng mình chọc tê kháng kháu để nọ ở miến sản lụt ទី3 ត្រានេះប្រើជាមួយនឹងទឹកត្រាពិសេសដែលមានលក់នៅហាងវិមានហើយដែលមានសមត្ថភាពជាប់នឹងសាច់ស្ពាន់បានល្អនៅពេលដែលអុកលើផ្ទៃក្រដាស់ចេញបានស្អាតនិងច្បាស់ល្អទី4ឆ្លាក់ដោយម៉ាស៊ីនស្វ័យប្រវត្តិទំនើបដែលមានចំណេញលើស្ពាន់ឆ្លាក់តាមការរចនាចេញពីកុំព្យូទ័រត្រាប្រភេទនេះស័ក្តិសមនឹងអតិជនដែលឧស្សាហ៍ខំត្រាជ័រដោយសារតែប្រើច្រើនគ្នាអញ្ចឹងប្រដៅមកប្រើត្រាស្ពាន់តាន់ពីហាងវិមានជាប់ធន់និងប្រើបានយូរអង្វែង